អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីចៅសារដ្ឋអាមេរិកនិងអង្គការ NATO ថាមានផែនការជួយអ៊ុយក្រែនវាយកគ្រីមីកាលណាស់ដែលអាមេរិកបន្ថែមជំនួយសព្វីវតកាន់តែជ្រឹងថែមទៀតហើយទៅឲ្យអ៊ុយក្រែនអនុរដ្ឋមន្ត្រីក្រសួងការបរទេសសេហ្គីរីយ៉ាក់កូវបានថ្លែងនៅក្នុងការកាត់សំកល់មួយតាមកិច្ចចកទូតទូទៅកាលពីថ្ងៃសុក្រក្នុងសវនកម្មនេះដែល secretary ថ្លែងការរបស់លោកបានបញ្ជាក់ថាការវាប្រហា ទៅលើមូលដ្ឋានកងទ័ពរបស់រុស្ស៊ីនៅតំបន់ក្រីមៀដែលបានកកើតឡើងបន្តបន្តប្រមាណថ្ងៃចុងក្រឹកនេះវាគឺជាចេតនាយ៉ាងពិតប្រាកដនៃការចូលពាក់ព័ន្ធកាន់តែស៊ីជម្រៅរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនៃអង្គការ NATO លោកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីរូបនេះបានបញ្ជាក់ទៀតថាពួកមន្ត្រីរុស្ស៊ីបានประเมินឲ្យថាសកម្មភាពនៅគោដៅដៅរបស់សហរដ្ឋអាមេរិកង่อมមកលើក្នុងការលោកដៃចូលកាន់តែជ្រៅ អ្នកចំលោះនៃលើទឹកដីអ៊ុយក្រែនដែលមានចេតនាអបបំឡាយសង្គ្រាមនេះកាន់តែយូខែទៅមុខទៀតម្ត َيْ បណ្ណោះក៏បានចោទថាការវិលប្រហារដែលផ្ទុះនៅតំបន់ក្រីមៀគឺគ្មានអ្វីក្រៅពីអាមេរិកចោពយកពពាន់នោះទីហើយម្ត َيْ បណ្ណោះក៏សមាជិករបស់ NATO ណាមួយចោពយកពពាន់ផងដែរ លោកអនុរដ្ឋមន្ត្រីក្រសួងកបរទិរ روس ីរុស្សីបានបញ្ជាក់ទៀតថារុស្សីគ្មានចេតនាបង្កើនសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទេហើយមិនតែប៉ុណ្ណោះរុស្សីខ្លួនគីក៏ចង់បញ្ជាស្ថានភាពនេះមិនឲ្យអស់បម្លាយទៅមុខទៀតដែរតែ ទីបញ្ផាត់សាររដ្ឋអាមេរិកគឺជាភាកីកាន់តៃស៊ីចម្រើនហើយក្នុងការចូលពាក់ព័ន្ធនឹងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលចម្បាច់ធ្វើឲ្យរុស្ស៊ីមានផែនការត្រៀមទុកជាមុនអាចកើតមានការវាយប្រហារណាមួយពីប្រទេសជាសមាជិករបស់អង្គការ NATO នៅក្នុងអបតិប្រហេតនៃការវិប្រហា4ទីតាំងនៅក្នុងតំបន់ក្រមីយាដែលសត្វតែចំទៅលើគោដៅនៃមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅក្នុងតំបន់នេះរហូតដល់ប្លាញ់ប្រលានយន្តហោះកងទ័ពរុស្ស៊ីធ្វើឲ្យខ្ទេចខ្ទីនៅយន្តហោះចាំបាំងរបស់រុស្ស៊ីចំនួន9គ្រឿងទៀតនោះគឺរុស្ស៊ីដើមឡើយចោទថាវាជាអំពើវិច្ឆេទកម្មឬវិធានសនាផ្ទៃក្នុង នៅតំបន់គ្រីមៀដែលអ៊ុយក្រែនជិះអ្នករៀបចំឲ្យជនជាតិអ៊ុយក្រែនជិះអ្នកវាយប្រហារដោយបំទុគ្រប់បែកប៉ុន្តែអ៊ុយក្រែនគុំជិះផ្តល់ថាពេលខ្លះគេមិនចូវពាក់ពាន់ឬនីតិប៉ុន្តែប្រភពព័ត៌មានມັນផ្លូវការរបស់កងទ័ពអ៊ុយក្រែនអាងថាការវាយប្រហារចូលទៅលើទឹកដីនៃតំបន់គ្រីមៀនោះគឺវាអាចជាអាវុធរបស់អ៊ុយក្រែនជាពិសេសគឺអាវុធវងប្រំបត្តិការឆ្ងាយដែលទទួលបានពីពួកប្រចាំប្រតិទិសសស័យឃើញនៅផ្នែក បានដឹងថាគីខេញមីស៊ីលបាញ់ចេញពីសមុទ្រខ្មៅដែលមីស៊ីលនេះហើយជាមីស៊ីលរបស់ពួកប្រចាំប្រទេសផ្ដាល់ឲ្យអ៊ុយក្រែនគឺបាញ់ចេញពីនីវីយ៉ាចំបាំងចូលទៅតំបន់គ្រីមីហើយធ្វើឲ្យឆេះយ៉ាងសន្ធុសន្ធៅមូលដ្ឋានតពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនគឺបណ្ដាលឲ្យឆេះយន្តហោះចំបាំងរបស់រុស្ស៊ីយ៉ាងតិច9គ្រឿង ក្នុងស្ថានភាពបែបនេះប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelenskyy ដែលបានបានអះអាងថាវាជាស្នាដៃរបស់กองតํารวจរបស់លោកនោះតែលោកថាលទ្ធភាពនៃការវាយយកនិងរំដោះក្រីមៀដោយกองតํารวจរបស់អ៊ុយក្រែនគឺអាចចាប់ផ្ដើមនៅពេលនេះហើយលោក Zelenskyy បានបញ្ជាក់ទៀតថាដែនដីទាំងអស់របស់អ៊ុយក្រែនទូម្បីបាត់នៅសម័យណាក៏ដោយនៅតែជាដែនដីរបស់ប្រជាជនអ៊ុយក្រែនក្រីមៀបានបាត់នៅក្នុង ក <mí> ារដឹកនាំរបស់ប្រធានាធិបតី Victor Janakovic ដែលជាមិត្តភក្តិរបស់លោក Putin លោកប្រធានាធិបតីត្រៃរូបនេះហើយបានចុះហត្ថលេខាផ្តល់ឲ្យតំបន់ Crimea ធ្វើការបោះឆ្នោតប្រជាមតិហើយផ្ដាច់ខ្លួនចេញពីអ៊ុយក្រែននៅក្នុងដែនជំនឿរុស្ស៊ីគឺនៅតំបន់នោះដល់ទៅ80%ឯណោះ Crimea ជាដែនដី នៃអប៉ាត្វីបដតធម្មផលនៅសមុតខ្មៅមានផ្ទៃដី27000គីឡូម៉ែត្រក្រឡាក្រីមៀមានប្រជាជនជាង2លាននាក់រស់នៅទីនោះភាគច្រើនជាជនជាតិរុស្ស៊ីធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ី កាលឆ្នាំ2014តាមលិខិតកាបង្ឆោតផ្ដាច់ខ្លួនតែជាមួយគ្នានេះនៅពេលដែលក្រីមៀធ្លាក់ក្នុងອំណាចភ្លើងបណ្ដាបណ្ដានេះគឺប្រតិភិដ្ឋនៃតបដីអ៊ុយក្រែនបានប្រាប់តើប្រជាជនអ៊ុយក្រែនក៏ដោយប្រជាជនរុស្ស៊ីក៏ដោយដែលកំពុងរស់នៅលើទឹកដី Crimea ហើយរៀបចំខ្លួនចាត់ចែងពីតំបន់នេះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានការដែលប្រធាននាយតំបន់អ៊ុយក្រែនចេញពោលហាសបែបនេះដំណងជាយុទ្ធសាស្ត្រថាជាពម្រួយទី Crimea នៅធ្លាក់ក្នុងសង្គ្រាមយ៉ាងឆេកកាដោយនឹងនឹងភាគខាងកើតនិងភាគខាងត្បូងផងដែរ Crimea ជាតំបន់មួយនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនអ្នកជំនាញផ្នែកយុទ្ធាមើលឃើញថានៅពេលដែលតំបន់ Kherson ត្រូវបានកងទ័ព អ៊ុយក្រែនយកបានវិញនោះគឺងាយបំផុតដែរអ៊ុយក្រែនលើកតបថ្មើរជើងចូលទៅគ្រីមៀគេពំដងថាទន្ទឹមនឹងនេះដែរសារាភិបាលរបបបណ្ដាញផ្សាយបព័រមាន CNN Reuters NBC Bernama បានចុះផ្សាយថាអាមេរិកនៅសប្ដាក្រោយនេះសហរដ្ឋអាមេរិកនឹងបញ្ជូនក្របរឹបសិលក្របអាវុធប្រព័ន្ធប្រព័ន្ធរ៉ុកកែត HIMARS នឹងប្រព័ន្ធកម្ពឺងធំ M772 ប្រព័ន្ធកម្ពឺងធំ105មីលីម៉ែត្ររួមទាំងដ្រូន15គ្រឿងមីស៊ីល40គ្រាប់រួមទាំងគ្រាប់អាវុធផ្សេងៗទៀតគឺ36000គ្រាប់ដែលគិតជាសាច់ប្រាក់គឺ777លានដុល្លារហ្សារីត អាមេរិកក៏អាមេរិកបញ្ជូនសព ிய រវុធរបស់ខ្លួនថែមទៀតនេះហើយដែលនាំឲ្យរុស្ស៊ីបានហៅអាមេរិកដែលជាមានរំលោភដល់ធម៌របស់អង្គការ NATO នោះថាបានកំពុងតែរញឲ្យសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនរົບទីបញ្ចប់គ្មាននឹកទី អាមេរិកបើបូកសរុបនឹងការបញ្ជូនសព្វាវុធទៅឲ្យអ៊ុយក្រែនថាញ់ទៀតនៅទឹកប្រាក់777លានដុល្លារសហរដ្ឋអាមេរិកនេះនាំឲ្យអាមេរិកបញ្ជូនជំនួយផ្នែកយោធាទៅឲ្យអ៊ុយក្រែនកើនដល់10ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងជំនួយទាំងអស់នោះគេអាចរាប់បញ្ចូលអាវុធរបស់អាមេរិកដែលបញ្ជូនទៅឲ្យអ៊ុយក្រែននោះមានដូចជា M 777ដែលជាប្រព័ន្ធកំភ្លើងធំដូចជាអាវុធបាញ់រកគ្រ Javelin, Spirelma, អាវុធបាញ់ទម្លាក់យន្តហោះចម្បាំងនិង ATOM Phoenix Jack, Stinger, Spirelma ហើយចុងក្រោយអាវុធរបស់អាមេរិកដែលមានប្រសិទ្ធភាពកំពុងតែទទួលបានសង្គ្រាមវីឡុក២សំណាក់កងទ័ពរុស្ស៊ីនេះគឺប្រព័ន្ធរ៉ុកកែត HIMARS ដែលជាប្រភេទអាវុធពហុមុខមុខងារវាអាចបាញ់បានទាំងកោដៅលើគោកកោដៅក្នុងទឹកគឺបាញ់នាវាចម្បាំងបាញ់រហូតដល់យន្តហោះចម្បាំងទៀតផង អាស្រ័យទៅលើប្រភេទនៃក្របរបស់វាតែប៉ុណ្ណោះវាអាចរត់បានពី80គីឡូម៉ែត្រហើយអវុធ class វាអាចរត់បានពី120គីឡូម៉ែត្រឡើងទៅទៀតផងបន្ថែមលើនេះអាមេរិកក៏បានបញ្ជូនប្រព័ន្ធ missile Hypun បាញ់ទៅទឹកនីវៀចម្បាំងប្រព័ន្ធ missile Nansam ដែលអាចរត់បាន300គីឡូម៉ែត្រក៏កំពុងត្រៀមបញ្ជូនទៅឲ្យអ៊ុយក្រែនផងដែរសហរដ្ឋអាមេរិកចំពុងតែពិចារណាក្នុងការបញ្ជូនយន្តហោះចម្បាំង F-15 F-16 ទៅឲ្យកងទ័ពអ៊ុយក្រែនប៉ុន្តែមិនថាឡើយតែអាមេរិកទីដែរផ្ដល់អាវុធច្រើនទាំងនេះថយធនធនទៅឲ្យអ៊ុយក្រែនអង់គ្លេសអាឡាបងបារាំងស៊ុយអែតហ្វាំងឡង់ដាណាម៉ាកអូស្ត្រាលីក៏សិតតែបញ្ជូនអាវុធធនធនរបស់ពួកគេឲ្យអ៊ុយក្រែនផងដែរ អាម <tod> េរិកមិនខុសនឹងអនុរដ្ឋមន្ត្រីក្រសួងកាបរទិទ្ធរុស្ស៊ីស៊ីកេរ៉ាសកាវដែលបានចោទសហរដ្ឋអាមេរិកនិង NATO ថាបៀតពន់នឹងអ៊ុយក្រែនកាន់តែស៊ីចម្រៅរហូតដល់ជាអ្នករញឲ្យអ៊ុយក្រែនមានទឹកចិត្តវាយលឺតំបន់គ្រីមៀតនោះគឺលោកប្រធានាធិបតីពូទីន ជាមាននងមានក្រុមឡង់បានបញ្ចេញសេចក្តីថ្លែងការណ៍របស់លោកដោយបានបញ្ជាក់ថាមានតៃសារដ្ឋអាមេរិកទីដែលគិតអ្នកធ្វើឲ្យសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនកាន់តែអស់បានឡាយទៅមុខថែមទៀតលោកពូទីនបានទទូចថាពិភពលោកត្រូវមើលចរិតលក្ខណៈរបស់អាមេរិកឲ្យមែនតែន ព្រះរាជាណាចក្រនេះមិនមែនជាប្រទេសកសាងសន្តិភាពនោះទេគឺជាប្រទេសបំផ្លាញសន្តិភាពនិងសណ្ដាប់ធ្នាប់ពិភពលោកមិនមែនជាប្រទេសដែលមានចេតនាចង់ឲ្យមានសន្តិភាពនៅលើទឹកដីអ៊ុយក្រែននោះទេលោកបានទៅទូជាថាទោះបីតែកោះតៃវ៉ាន់ក៏សហរដ្ឋអាមេរិកកំពុងតែជាប់ពាក់ព័ន្ធញុះញង់ឲ្យតៃវ៉ាន់ហ៊ានប្រឆោមុកជាមួយនឹងចិនផងដែរទីប្រឹក្សាសន្តិសុខជាតិរុស្ស៊ីរួមប្រជុំជាមួយនឹងមេតបកំពូលកំពូល រដ្ឋមន្ត្រីប្រធានាធិបតីរុស្ស៊ីគឺប៉្លាឌីមពូទីនត្រូវបាននិយាយមកថាកំពុងតែប្រជុំគ្នាជាមួយនឹងអ្នកវិទ្យាសាស្ត្រផ្នែកសព្វីវុតដើម្បីបង្កើតអាវុធតេកមួយបាញ់ទម្លាក់គ្រាប់រ៉ុកកែតរបស់សាររដ្ឋអាមេរិកគឺប្រព័ន្ធរ៉ុកកែត HIMARS នៅពេលដែលយុទ្ធជនរុស្ស៊ីនៅសមត្ថភាព នៅក្នុងទឹកដីអ៊ុយក្រែនរាយការណ៍មកថាស៊ុំបីតែប្រព័ន្ធមីស៊ីល S400 របស់រុស្ស៊ីបូកនឹងប្រព័ន្ធមីស៊ីល S300 របស់រុស្ស៊ីចំនួនថ្មីទៀតផងនោះក៏រកបញ្ជាបាយដើម្បីបាញ់ទម្លាក់គ្រាប់រកែកថ្មាស់ដែលជាអាវុធរបស់អាមេរិកពុំបានជោគជ័យនោះទីបណ្ដាញផ្សាយព័ត៌មាន Newsvik បានចាប់ផ្សាយថាលោក Alexiu Danilau លេខាធិការនៃក្រមប្រឹក្សា សន្តិសុខជាតិនិងការ២ជាតិអ៊ុយក្រែនបានប្រាប់ដោយ Sky <Sanly> News នៅក្នុងបដិសិព្ភមួយចប់ផ្សាយការពីចុងសប្តាហ៍នេះថាក្រុមអ្នកវិជ្ជាជីវៈផ្នែកការផលិតអាវុធទំនើបទំនើបរបស់រុស្ស៊ីរួមទាំងមីតប នឹងលោកពូទីនផងដែរបានប្រជុំគ្នាជិតថ្មីម្ដងទៀតដើម្បីពិនិត្យមើលអំពីប្រសិទ្ធភាពនៃប្រព័ន្ធរកកាយថៃម៉ាស់របស់សាររដ្ឋអាមេរិកនៅពេលដែលពួកគេទទួលរបាយការណ៍ពីកងតបនៅរណះសេជុំមុខដូចថាគឺបីតែការបាញ់ទម្លាក់ដោយមីស៊ីលទំនឹបទំនើបរបស់រុស្ស៊ីមានដូចជា S400 ជាដើមបាញ់ទម្លាក់ក្របប៊ីស៊ីរបស់រកកាយថៃម៉ាស់នោះគឺចាប់ពុំបាននោះទេហើយពុំដឹងថាពេលខ្លះក្របនោះហោះ មកទីណានោះទេសម្រាប់តែម្ដលកោដៅរបស់ពួកគេតែម្ដងប្រព័ន្ធរកកើតហៃម៉ាស់របស់សារ៉តអាមរិកម្ដងពីរនេះកំពុងប្រប្រាស់នៅក្នុងទឹកដីអ៊ុយក្រែនរហូតមាន16គ្រឿងវាជាប្រភេទអាវុធបាញ់កោដៅលើកដីដែលមានប្រសិទ្ធភាពបំផុតនៅក្នុងការទប់ស្កាត់ល្បឿនរបស់កងទ័ពរុស្ស៊ីมันឲ្យរលចោលទីតាំងទាំងឡាយណានៅលើសមរភូមិបានយ៉ាងងាយនោះទេជាក់ស្ដែងនៅក្នុងតំបន់ដុនបាស រុស្ស៊ីមានផែនការចុកអោយបានកាលពីមួយខែមុននេះឥឡូវនេះមានតរយៈពេល170ថ្ងៃទៀតហើយរុស្ស៊ីនៅតែពុំអាចកាន់កាប់បានតំបន់ដុនបាសទាំងមូលនោះទីហើយបន្តតាមនេះដោយសារតែអាវុធប្រព័ន្ធហើយមកនេះហើយនាំឲ្យអ៊ុយក្រែនវាយរន់ច្រានបាននិងយកបានទីតាំងមួយចំនួនដែលកងទ័ពរុស្ស៊ីវាយកាន់កាប់បានកាលពីប្រមាណថ្ងៃមកនេះ ពីនៅក្នុងខេតដូនយ៉េបន្តលើនេះប្រព័ន្ធរកកើតហៃម៉ាស់របស់អាមេរិកនេះត្រូវបានរៀបការមកថាបានបាញ់កំទេចស្ពានជាច្រើនតែបតបជោគពីតំបន់គ្រីមីមកភៀកអាគនីនៃប្រទេសមកកាន់តំបន់ខឺសិនហើយនឹងតបជោគខ្លះផងទៀតទៅភៀកខាត់កើតប្រទេសនៅតំបន់ដុនបាសក៏ត្រូវបានបាញ់កំទេចផងដែរហើយស្ពានទៅនោះហើយ ជាមជ្ឈបាយងាយបំផុតដែលរុស្ស៊ីដឹកតបដឹកសាពាវុធឆ្លងកាត់ស្វៀននេះមកកាន់ភ ieck ខាងកាយប្រទេសនិងតពជាប់ទៅភ ieck អាគ្នេយ៍ប្រទេសនោះបន្ថែមលុះនេះគេពំដងថាអាវុធប្រភេទណានោះទីស្រាប់តែបាញ់ធ្លាក់ចូលទៅព្រលៀនយន្តហរម៉ូសីនៅតំបន់គ្រីមៀ បណ្ដាលឲ្យយន្តហោះចម្បាំងរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងឆេះនៅទីនោះតែគេថាវាអាចជាគ្រាប់រកែក Haymas ឬក៏គ្រាប់មីស៊ីល Hypound បាញ់ចាញ់ពីនាវារបស់អ៊ុយក្រែនពីសម្បត្តិខ្មៅតែมันនឹងប្រធានាធិបតីរុស្ស៊ី Vladimir Putin បានបង្កប់ឲ្យអ្នកវិទ្យាសាស្ត្រផ្នែកសភាវគតប្រជុំជាមួយនឹងមេតបជាមួយនឹងទីប្រឹក្សាសន្តិសុខជាតិរុស៊ីនោះសិក្សាអំពីប្រសិទ្ធភាពនៃការទប់ស្កាត់ប្រព័ន្ធហៃម៉ាស់របស់អាមេរិកនោះគឺធ្វើឡើង បន្តពីអាវុធរបស់អាមេរិកប្រភេទនេះបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីចំនួនដល់ទៅ2គ្រឿងឯណោះគឺយន្តហោះរុស្ស៊ីប្រភេទ Su-57 ជាយន្តហោះដែលទំនើបនឹងចំនួនថ្មីយន្តហោះនេះមានតម្លៃរហូតដល់ទៅជិត100លានដុល្លារសហរដ្ឋអាមេរិកឯណោះហើយត្រូវបាញ់គំចេកនៅក្របខៃម៉ាស់របស់អាមេរិកដែលមានតម្លៃ190000ដុល្លារសហរដ្ឋអាមេរិក Pilot បើកយន្តហោះចម្បាំង Su-57 ទាំងអស់នោះត្រូវបានសម្ lambda ហើយ set តែពី បាត់ជើងចាស់ទៀតផងជើងទី2យន្តហោះ SU 57ពីរគ្រឿងនោះបាញ់ធ្លាក់ក្រសួងការពារក្រូស៊ីក៏ប្រជុំបន្តទៀតដើម្បីពិនិត្យមើលហេតុអ្វីបានជារ៉ុកកែតហៃម៉ាស់នេះ មានឥតិពលរថដបាញ់ធ្លាក់យន្តហោះនោះមានការផ្ដាល់យុបាល់និងចោតសួរគ្នាទៅវិញទៅមកក្នុងអង្គប្រជុំនោះនេះបើតាម Newswik អ្នកខ្លះថាបੰដាលមកពី pilot ឬអ្នកបើកយន្តហោះនោះគាត់ហ៊ានពេកគាត់ហ៊ានបើកទាបជ្រុលពេកនាំឲ្យរកកាច់ឲ្យម៉ាស់របស់អ៊ុយក្រែនដែលផ្ដាល់ដល់សាររថអាមេរិកនោះបាញ់ចំយ៉ាងងាយបំផុតតែ យ៉ាងណានមានតបឆ្លះនឹងអ្នកបច្ចេកទេសមើលឃើញថាដោយសារតែក្របរបស់ហៃម៉ាស់វាមានអทธิពលនៃការឆក់យកកម្លាំងសម្ពីតភ្លើងរបស់យន្តហោះចម្បាំងធ្វើឲ្យងាយប៉ះទំគិចគ្នាបំផុតតែយ៉ាងនេះក្តីហៃម៉ាស់គឺជាអាវុធរបស់សាររដ្ឋអាមេរិកដែលគាំពងពេញនយោបាយបំផុតព្រោះតែល្បៃលបាយក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែន មីស៊ីប្រភេទអាវុធដែលភ្ជាប់ដោយប្រព័ន្ធ GPS និងបាញ់ភ្ជាប់ជាមួយនឹងការចងអល់ផែនទី Google Earth ទៀតផងដោយយោងតាមក្រមហ៊ុនផលិតប្រព័ន្ធរ៉ូកែត HIMARS របស់អាមេរិកនេះគឺ Lockheed Martin ឲ្យដឹងថា HIMARS ដែលអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែន4គ្រឿងក្រោយទៀតនោះវាអាចរត់បានរយៈដោតទៅ300គីឡូម៉ែត្រដោយភ្ជាប់ជាមួយនឹងក្បាលគ្រាប់របស់វាថ្មីមួយប្រភេទទៀតម្តែក៏ណោះក្រុមហ៊ុន លោក Hitmatten បានអាយដឹងទៀតថាគេនឹងអភិវឌ្ឍប្រព័ន្ធហាយបាស់នេះឲ្យរត់បាន499គីឡូម៉ែត្រឬស្មើនឹង310 মাইল លេខាធិការទីប្រឹក្សាសន្តិសុខជាតិរបស់អ៊ុយក្រែនបានឲ្យ Sky News ដឹងថាកងទ័ពរុស្ស៊ី ឆ្លាច់បំផុតឲ្យតែឮថាគ្រាប់ប្រព័ន្ធរ៉ុក្កែត Haymas នឹងធ្លាក់មកដល់ទឹកដីទីតាំងរបស់ពួកគីគឺពួកគេមិនអាចឆ្លើយតបនឹងវា ይ បោកបានចំពោះអាវុធរបស់ Haymas នេះទីបើតាមសិក្ខាកីរិកាបានដឹងថាក្នុងពេលដែលអ៊ុយក្រែនប្រព្រឹត្តប្រព័ន្ធរ៉ុក្កែត Haymas នៅក្នុងដៃអមឡុងនៃសង្គ្រាមចុងក្រុងនេះគឺទីតាំងឈើជើងរបស់กองតំបររុស្ស៊ីមានទាំងមូលដ្ឋានស្តុកអាវុធក្របរំផ្សេង យ៉ាងតិច70ទីតាំងត្រូវបានបាញ់កំទេចជាពិសេសនៅភូមិខាងត្បូងនិងភូមិខាងកើតប្រទេសរដ្ឋមន្ត្រីការពារជាតិនៃប្រទេសអង់គ្លេស Ben Wallace បានឲ្យដឹងថានៅពេលនេះប្រធានាធិបតីរុស្ស៊ី Vladimir Putin កំពុងដរាបពេលឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនពុំបាននោះទេ។ព្រោះថាពេលនេះ អ៊ុក្រែនទុបទល់បានយ៉ាងខ្លាំងទៅហើយក្នុងការវាយលុកពីសំណាក់กองទัพរុស្ស៊ីទោះនៅតំបន់ភាគខាងកើតភាគខាងត្បូងក្តៅនោះបន្ថែមលើនេះលោក Valen បានបញ្ជាក់ថានៅពេលដែលតំបន់ Kherson ធ្លាក់នៅក្រុងកាវាយកបានវិញដោយកងទ័ពអ៊ុយក្រែនគឺកងទ័ពអ៊ុយក្រែននិងអុសកំភ្លើងធំអាវុធធុនធ្ងន់របស់ពួកប្រចាំរទីទៅដល់ដំបានគ្រីមៀទៀតផងហើយពេលនោះហើយដែលគ្រីមៀក្លាយជាសមរភូមិឆែកកាល់ដែលអ៊ុយក្រែនអាចនឹងរំដោះបានមកវិញគ្រីមៀត្រូវបានរុស្ស៊ីយកបានដោយការបោះឆ្នោតបដិគ្លូននៅឆ្នាំ2014ពេលនោះប្រធានាធិបតី អ៊ុយក្រែនមិនអ្នកគឺឈ្មោះ Victor Yanukovych បានអនុញ្ញាតឲ្យមានការបោះឆ្នោតដូចនេះក្រោយវិបោះឆ្នោតនៅខែមីនាឆ្នាំ2014នោះបរិះនេះដែលជាប្រធានាធិបតីអ៊ុយក្រែនរណាប់លោកពូទីនអាងរបស់លោកពូទីននោះត្រូវបានប្រជាជនដេញតម្លាក់ពីអំណាចប្រជាជនអ៊ុយក្រែនកាត់ទោសបរិះនេះដោយចោទថាចិញ្ចឹមក្បត់ជាតិប៉ុន្តែសម្រាប់សាធារណរដ្ឋអាមេរិកមិនតន់អ៊ុតអាងថាឲ្យមក មានកម្រិតគួរបំផត់ក្នុងការការពារដែនដីរបស់អ៊ុយក្រែននោះទីគឺសហរដ្ឋអាមេរិកត្រៀមនឹងបញ្ជូនមីស៊ីលវងប្រណបត្តិការឆ្ងាយទៅឲ្យអ៊ុយក្រែនឆាប់ឆាប់នេះគឺមីស៊ីលមួយប្រភេទទៀតគេហៅថាណាំសាំប្រភេទមីស៊ីលនេះឲ្យដែលអាចបាញ់បានទាំងតម្លាក់យន្តហោះផងនិងបាញ់កោដដើរនៅលើដីផងដែរ